នាទីប្រវត្តិសិល្បករខ្មែរសួស្តីលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិ RFI ជាទីគោរពឱកាសនេះនាទីប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយសម្រាប់ថ្ងៃនេះខ្ញុំបាទស៊ីនតារាអ្នកស្រាវជ្រាវប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងជើងចាស់សូមនាំអារម្មណ៍លោកអ្នកមកតាមដានប្រវត្តិតន្ត្រីករជើងចាស់យើងមួយរូបទៀតនោះគឺលោកហេងហូវេងក្នុងចំណោមចម្រៀងរាប់រយពាន់បទរបស់បណ្ដាអ្នកចម្រៀងល្បីៗនិងកវីនិពន្ធសម័យមុនទាំងអស់ដែលជាទូទៅគេទៅសើថាពីរោះដុតរូលអស់ព្រលឹងវិញ្ញាណខ្លាំងប្រមាថអ្នកស្ដាប់មិនអាចបំភ្លេចបាននោះគឺត្រូវបានបង្កើតមិនមែនតែមនុស្សម្នាក់ឬពីរនាក់នោះឡើយគ្មានទីកុំព្យូទ័រជំនួយឬឧបករណ៍យឹតយួងសម្លេងដើម្បីឲ្យបទនោះពីរោះអ្វីអ្វីទាំងអស់ដែលសម្រេចចេញជាចម្រៀងមួយបទឲ្យយើងស្ដាប់ដល់សប្ដាហ៍ថ្ងៃនេះគឺប្រើដោយឧបករណ៍ភ្លេងគ្រប់ប្រដាប់តែម្ដងដែលមានតាំងពីស្គរហ្គីតាម៉ុងដូលីនត្រុំប៉ែតខ្លុយដែកនិងសាក់សូហ្វូនជាដើមឡើយម្យ៉ាងទៀតចម្រៀងនីមួយៗមិនមែនគេចេះតែឲ្យអ្នកដេញហ្គីតាអ្នកដេញម៉ុងដូលីនឬអ្នកកូតយូឡុងចេញក្បាលទំនុកមុនស្រេចតែនឹកឃើញឡើយគឺវាអាស្រ័យទៅលើអ្នកសម្រួលតន្ត្រីឬអ្នកដឹកនាំភ្លេងប្រគំជាអ្នករៀបចំនិងចាត់ចែងទៅតាមខ្លឹមសារនៃចម្រៀងនីមួយៗនោះអ្នកសម្រួលតន្ត្រីត្រូវធៀបទីឲ្យមានចំណេះដឹងខាងភ្លេងដ៏ខ្ពង់ខ្ពស់រួមទាំងគំនិតច្នៃប្រឌិតបូករួមនឹងទេពកោសល្យផងទើបដឹកនាំប្រគំថតបទទាំងនោះឲ្យពីរោះទៅបានព្រោះថាចម្រៀងមួយបទដែរពីរោះមិនមែនអាស្រ័យតែលើសំឡេងអ្នកចម្រៀងប៉ុណ្ណោះទីគឺវាបូករួមទាំងអ្នកនិពន្ធទំនុកច្រៀងអ្នកតែងបទភ្លេងនិងចុងក្រោយនិងជាពិសេសគឺអ្នកដឹកនាំភ្លេងប្រគំនេះឯងនិយាយដល់អ្នកសម្រួលតន្ត្រីឬអ្នកដឹកនាំភ្លេងល្បីៗកាលពីជំនាន់ដើមរួមមានដូចជាលោកមេប៊ុនលោកហាសឡនលោកម៉ាក់ឈួនលោកសំសខនលោកកែវអែមលោកអ៊ុយហេលលោកអ៊ុំតារានិងលោកគឹមសំអែជាដើមហើយក្នុងនោះក៏មានលោកហេងហូវេងមួយរូបផងដែរបាននិយាយពីឈ្មោះតន្ត្រីកររៀមច្បងរូបនេះប្រហែលពុំមាននរណាម្នាក់បានស្គាល់ឬមិនស្គាល់ទាល់តែសោះតែម្ដងប៉ុន្តែបាននិយាយចំពោះកវីនិពន្ធនិងតន្ត្រីករជំនាន់មុនគឺសុទ្ធតែបានស្គាល់និងល្បីឈ្មោះលោកគ្រប់គ្នាលោកហេងហូវេងជាអ្នកនិពន្ធបទភ្លេងនិងជាអ្នកសម្រួលតន្ត្រីដ៏ល្បីល្បាញកាលពីទសវត្សរ៍ទី60និងទី70ហើយការគ្រាប្រឡូកក្នុងសិល្បៈតន្ត្រីកាលពីសម័យនោះលោកហេងហូវេងបានអនុវត្តលើចំនួន2យ៉ាងគឺទី1លោកជាអ្នកនិពន្ធបទភ្លេងនិងទី2លោកជាអ្នកសម្រួលតន្ត្រីឬដឹកនាំភ្លេងប្រគំនោះឯងចំណែកស្នាដៃខាងនិពន្ធទំនុកច្រៀងលោកមិនសូវមានច្រើនទីដោយសារតែលោករវល់តែខាងនិពន្ធបទភ្លេងនិងដឹកនាំភ្លេងប្រគំច្រើនជាងចំពោះស្នាដៃនិពន្ធបទភ្លេងនិងសម្រួលតន្ត្រីរបស់លោកពិតជាមានច្រើនណាស់គឺរាប់រយបទដែលយើងមិនអាចរៀបរាប់អស់តាមការស្រាវជ្រាវយើងរកឃើញថាបទចម្រៀងល្បីៗរបស់លោកស៊ីនស៊ីសមុទ្រនិងអ្នកចម្រៀងផ្សេងៗទៀតដែលថតនៅវិទ្យុជាតិកាលពីជំនាន់នោះភាគច្រើនសុទ្ធតែជាស្នាដៃសម្រួលតន្ត្រីរបស់លោកហេងហូវេងនេះឯងព្រោះលោកគឺជាសែបអូកេសឬជាមេភ្លេងនៃវង់ភ្លេងឃោសនាការកាលពីជំនាន់នោះចម្រៀងដែលជាស្នាដៃដឹកនាំភ្លេងប្រគំរបស់លោកហេងហូវេងល្បីៗរួមមានដូចជាបទផ្ញើកងចងដៃច្រៀងដោយលោកសុះម៉ាត់បទស្រណោះចំការសំរោងច្រៀងដោយអ្នកស្រីហួយមាសបទកូនស្រីយើងអាយុ5ឆ្នាំហើយខ្ញុំពិការនិងបទពុលទូអភ័ព្វច្រៀងដោយលោកអាប់ដុលសេរីជាពិសេសបទចម្រៀងស្នេហាជាតិនៅសម័យលន់ណុលនាអំឡងដើមទសវត្សរ៍ទី70គឺសុទ្ធតែជាស្នាដៃដឹកនាំភ្លេងប្រគំឬសម្រួលតន្ត្រីរបស់លោកហេងហូវេងនេះឯងតែក្នុងនោះ
រួមមានដូចជាបទលាពើទៅច្បាំងថ្ងៃ12កក្កដាអូអាការាសម្រាប់ឈាមខ្មែរវត្តចំពោះក្អែកនិងបទស្អែកលាម៉ែចូលធ្វើទៅហ៊ានចដាមឡាក់ម៉ែអើយអើយយន់កូនទាំងបនព្រះលោកហេងវិញមានឈ្មោះដើមថាលកវ៉ាន់ថាន់កើតនៅក្នុងគ្រួសារកសិករជនបទមួយនាថ្ងៃទី5ខែសីហាឆ្នាំ1940នៅក្នុងភូមិត្រពាំងឈូកឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវឪពុករបស់លោកឈ្មោះស៊ុំជិនជាកសិករនិងជាជាងឈើឯម្ដាយលោកឈ្មោះម៉ិចបូជាកសិករដូចគ្នាលោកមានបងប្អូនមកកើត5នាក់សុទ្ធតែជាប្រុសដោយក្នុងនោះលោកគឺជាកូនច្បងអាយុបាន7ឆ្នាំឪពុកម្ដាយបានបញ្ជូនលោកឲ្យទៅរៀននៅសាលាបឋមសិក្សាចំបក់នៅក្នុងស្រុកកំណើតនោះលុះមកដល់ឆ្នាំ1953ខណៈដែលលោកត្រូវបញ្ចប់ថ្នាក់បឋមសិក្សានិងត្រូវចូលរៀនថ្នាក់បឋមដ្ឋានឪពុកម្ដាយរួមទាំងក្រុមគ្រួសាររបស់លោកក៏បាននាំគ្នាផ្លាស់លំនៅមកនៅទីក្រុងភ្នំពេញទាំងអស់ប៉ុន្តែរូបលោកមិនបានមកជាមួយឡើយដោយឪពុកម្ដាយទុកឲ្យស្នាក់នៅជាមួយជីដូនជីតាដើម្បីបន្តការសិក្សានៅស្រុកកំណើតនោះគូបញ្ជាក់ថាគឺគណៈពេលដែលលោកត្រូវចូលរៀនថ្នាក់មជ្ឈមឋាននៅក្នុងឆ្នាំ1953នោះហើយដែលលោកបានបដូរឈ្មោះជាមួយមិត្តភ័ក្តិលោកម្នាក់ដែលមានឈ្មោះហេងហូវេងមកដាក់ជាឈ្មោះរបស់លោកហើយយកឈ្មោះដើមរបស់លោកគឺលកវ៉ាន់ថាន់ទៅឲ្យមិត្តភ័ក្តិរបស់លោកប្រើវិញឯមូលហេតុដែលលោកបដូរឈ្មោះជាមួយមិត្តភ័ក្តិនោះព្រោះកាលនោះអ្នកដែលមានអាយុច្រើនពេលរៀនចប់គេឲ្យធ្វើគ្រូបង្រៀនរីឯអ្នកដែលមានអាយុតិចពេលរៀនចប់គេឲ្យធ្វើពេទ្យហើយដោយសារលោកមិនចង់ធ្វើគ្រូបង្រៀនហើយចង់ធ្វើពេទ្យទើបលោកក៏សម្រេចបដូរឈ្មោះនឹងឆ្នាំកំណើតជាមួយមិត្តភ័ក្តិរបស់លោកទៅព្រោះមិត្តភ័ក្តិរបស់លោកអាយុតិចជាងលោក3ឆ្នាំគឺឆ្នាំកំណើត1943ដូច្នេះហើយចាប់តាំងពីពេលនោះមកលោកក៏បដូរឆ្នាំកំណើតពីឆ្នាំ1940មកជាឆ្នាំ1943វិញដើម្បីបន្ថយអាយុហើយឈ្មោះហេងហូវេងនោះក៏ជាប់តាំងពីពេលនោះរហូតមកគឺលោកប្រើទាំងក្នុងការសិក្សាផងទាំងការចូលប្រឡូកក្នុងតន្ត្រីផងនិងរហូតទាល់តែលោកចូលវ័យជរានិងទទួលមរណភាពតែម្ដងបាទលោកអ្នកស្ដាប់ជាទីរាប់អានឱកាសនេះមុននឹងបន្តប្រវត្តិលោកហេងហូវេងជាបន្តទៀតខ្ញុំសូមលើកចម្រៀងមួយបទដែលជាស្នាដៃសម្រួលតន្ត្រីរបស់លោកមកចាក់ជូនកំសាន្តមួយបទសិនបទនេះមានចំណងជើងថាថ្ងៃ12កក្កដាច្រៀងដោយលោកស៊ីនស៊ីសមុទ្រនិពន្ធទំនុកច្រៀងដោយលោកម៉ាឡៅពីនិពន្ធបទភ្លេងដោយលោកស៊ីនស៊ីសមុទ្រថតផ្សាយវិទ្យុជាតិនិងថតថាសនៅអំឡុងឆ្នាំ1971រួចខ្ញុំបាទស៊ីនដារានឹងវិលមកអត្ថាធិប្បាយប្រវត្តិតន្ត្រីកជើងចាស់រូបនេះជូនជ្រាបជាបន្តទៀតទៅទួលសម្បត្តិរែងស្លុតអារានៅឯស្រុកកំណើតលោកហេងហូវេងបានស្នាក់នៅជាមួយជីដូនជីតានិងរៀនរហូតដល់ឆ្នាំ1956ក៏សម្រេចផ្លាស់មកនៅជាមួយឪពុកម្ដាយឯភ្នំពេញវិញដើម្បីរៀនបន្តទៀតគឺខណៈក្រោយពេលដែលលោកប្រឡងធ្លាក់សញ្ញាបត្រថ្នាក់បឋមសិក្សាប៉ុន្តែពេលមករស់នៅជាមួយឪពុកម្ដាយដំបូងលោកមិនទាន់ចូលរៀនក្នុងក្របខ័ណ្ឌសាលារដ្ឋនៅឡើយទេគឺលោកបានចំណាយពេលមួយឆ្នាំទៀតដើម្បីរៀនគួរសិនលុះចូលមកដល់ឆ្នាំ1957លោកក៏ប្រឡងចូលរៀនថ្នាក់ទី6ទំនើបនៅវិទ្យាល័យព្រះស៊ីសវត្ថិរហូតមកនៅសាលាថ្មីដីក្រុងនេះលោកហេងហូវេងដែលកាលនោះមានវ័យប្រមាណ17ឆ្នាំបានខិតខំសិក្សាដោយមិនខ្ជិលខ្ជួយឡើយដើម្បីសម្រេចបំណងក្នុងក្តីស្រមៃពីកុមារភាពនោះគឺចង់ក្លាយជាគ្រូពេទ្យម្នាក់ដែលអាចយឹតយងជីវភាពនិងកិត្តិយសគ្រួសារនៅត្រង់ចំណុចនេះអាចមានអ្នកខ្លះឆ្ងល់ថាចុះបើលោកហេងហូវេងរៀនដោយមានក្តីប្រាថ្នាចង់ក្លាយជាគ្រូពេទ្យសោះចុះហេតុម្តេចក៏លោកក្លាយជាតន្ត្រីករប្រឡូកក្នុងសិល្បៈទៅវិញចំពោះរឿងនេះ
កាលនៅមានជីវិតលោកហេងហូវេងបានមានប្រសាសន៍ថាដើមហេតុដំបូងដែលនាំឱ្យលោកឈានចូលក្នុងអាជីពសិល្បៈតន្ត្រីគឺខណៈដែលលោកចូលរៀននៅសាលាព្រះស៊ីសុវត្ថិបានប្រមាណ1ឆ្នាំតែពេលនោះលោកបានឮគេនិយាយតៗគ្នាតាមរយៈមិត្តភក្តិថាបារាំងបានប្រគល់គ្រឿងភ្លេងជាច្រើនមកឱ្យខ្មែរហើយថែមទាំងប្រកាសជាសាធារណៈថាបើអ្នកណាឆ្លងខាងភ្លេងសម័យនេះសូមទៅចុះឈ្មោះចូលរៀនតាមបំណងប្រាថ្នាចុះពេលនោះដោយវិស័យដូតន្ត្រីកំពុងពេញនិយមហើយគណៈមនុស្សម្នាគ្រប់ទិសទីកំពុងល្បីឈ្មោះលោកស៊ីនស៊ីសមុទ្រជាអ្នកចម្រៀងផងនោះមានអ្នកចុះឈ្មោះចូលរៀនភ្លុកទឹកភ្លុកដីប្រមាណ7,000នាក់ហើយភាគច្រើនគឺជាយុវវ័យសិស្សសាលាឃើញដូច្នេះរូបលោកដែលជាយុវវ័យម្នាក់ផងដែរនោះក៏បានទៅចុះឈ្មោះចូលរៀនភ្លេងនឹងគីផងដែរឯកន្លែងសម្រាប់ធ្វើការបណ្ដុះបណ្ដាលភ្លេងនេះគឺនៅអតីតសាលារចនាដែលនៅជាប់នឹងសារមន្ទីរជាតិសពថ្ងៃនេះប៉ុន្តែបន្ទាប់ពីនាំគ្នាសម្រុកចូលរៀនតាមសន្ទុះចិត្តយុវវ័យបានមួយរយៈគឺប្រមាណតែ 4-5 ថ្ងៃក្រោយមកអ្នកដែលចូលរៀនភ្លេងទាំងនោះនៅសល់តែ 4-10 នាក់ប៉ុណ្ណោះព្រោះម្នាក់ៗនឹកស្មានថាការរៀនអក្សរភ្លេងរៀនឧបករណ៍ភ្លេងឬរៀននិពន្ធបទភ្លេងមានភាពងាយស្រួលប៉ុន្តែមិនមែនអញ្ចឹងឯណាការរៀនភ្លេងរៀនឧបករណ៍ភ្លេងគឺទាមទារឲ្យមានការព្យាយាមនិងអត់ធ្មត់ណាស់ដូច្នេះទើបអ្នកទាំងនោះរត់ចោលសាលាដោយសារតែពួកគេយល់ថាពិបាកនឹងរៀនមិនទាន់ចំណែកលោកពីនោះថ្មីបើពុំមាននិស្ស័យសិល្បៈជ្រាលជ្រៅមែនក៏ប៉ុន្តែបំណាច់នឹងចុះឈ្មោះចូលរៀនទៅហើយនោះក៏នៅតស៊ូរៀនយ៉ាងស្វិតស្វាញដោយសារពេលឃើញឧបករណ៍ភ្លេងសម័យអឺរ៉ុបទាំងនោះធ្វើឲ្យលោកមានសេចក្តីស្រឡាញ់យ៉ាងខ្លាំងលោករៀនចំណេះទូទៅនៅសាលាព្រះស៊ីសុវត្ថិពីថ្ងៃហើយរៀនភ្លេងនៅពេលល្ងាចអស់រយៈពេល2ឆ្នាំគឺពីឆ្នាំ1958ដល់ឆ្នាំ1960ក្រោមការបង្ហាត់ពីគ្រូខ្មែរនិងគ្រូបរទេសលើជំនាញភ្លេងសម័យនេះបានធ្វើឲ្យការខិតខំព្យាយាមរបស់លោកបានស្គាល់នូវចំណេះថ្មីមួយទៀតគឺការយល់ដឹងលើជំនាញដូតន្ត្រីលោកចេះទាំងលេងឧបករណ៍ភ្លេងគឺអាកដេអុងនិងចេះនិពន្ធបទភ្លេងយ៉ាងស្ទាត់ជំនាញលោកមកដល់ឆ្នាំ1960ដំណើរគ្នានឹងការប្រឡងបញ្ចប់ថ្នាក់ឧត្តមសិក្សានៅសាលាព្រះស៊ីសុវត្ថិលោកក៏បានតាក់ទងតាមរយៈលោកពៅស៊ីផូដែលជាកវីរៀមច្បងដ៏ល្បីល្បាញនៅជំនាន់នោះដើម្បីចូលបម្រើការងារនៅវិទ្យុជាតិហើយលោកក៏ត្រូវបានលោកពៅស៊ីផូជួយជ្រោមជ្រែងគឺបានការងារធ្វើនៅទីនោះដោយទទួលបន្ទុកខាងគ្រប់គ្រងផ្នែកភ្លេងក្រោយមកនៅឆ្នាំដដែលនោះលោកនឹងតន្ត្រីករនានានៅវិទ្យុជាតិក៏បានរួមគ្នាបង្កើតក្រុមតន្ត្រីមួយនៅក្នុងវិទ្យុជាតិនោះហើយដែលត្រូវបានគេស្គាល់ថាវងភ្លេងឃោសនាការឬវងតន្ត្រីវិទ្យុជាតិនោះឯងហើយក្រោយមកវងភ្លេងនេះក៏ត្រូវបានគេប្រើសម្រាប់ថតកម្មវិធីផ្សេងៗទាំងកម្មវិធីព័ត៌មានល្ខោននិយាយជាពិសេសគឺថតបទចម្រៀងសម្រាប់ចាក់ផ្សាយដើម្បីបម្រើមហាជនដោយបានទទួលបន្ទុកខាងគ្រប់គ្រងផ្នែកតូរ្យតន្ត្រីនេះហើយដែលក្រោយមកនាំមកលោកបានតាក់ទងស្គាល់និងរាប់អានយ៉ាងជិតស្និទ្ធជាមួយកវីនិពន្ធព្រមទាំងអ្នកចម្រៀងល្បីៗនៅជំនាន់នោះដូចជាលោកស៊ីនស៊ីសមុទ្រលោកសុះម៉ាត់លោកយ៉ាងឈៀងហៅសំនៀងរិទ្ធីលោកភួងបុផាលោកមេប៊ុនលោកហាសឡនព្រមទាំងអ្នកចម្រៀងនិងកវីនិពន្ធល្បីៗដទៃទៀតចាប់តាំងពីពេលនោះមកនិយាយអំពីអាពាហ៍ពិពាហ៍វិញមកដល់ឆ្នាំ1962ក្នុងវ័យ22ឆ្នាំលោកហេងហូវេងក៏ត្រូវបានឪពុកម្ដាយរៀបចំសំគមឲ្យរៀបការជាមួយនារីម្នាក់ឈ្មោះជឹមឆនដែលត្រូវជាបងប្អូនជីដូនមួយនឹងគ្នាហើយក្រោយមកប្តីប្រពន្ធមួយគូនេះក៏បានផ្ដល់កំណើតឲ្យកូន7នាក់ដោយក្នុងនោះកូនប្រុស5និងកូនស្រី2នាក់និយាយអំពីសិល្បៈតន្ត្រីវិញក្រោយពេលដែលលោកចូលប្រឡូកក្នុងអាជីពនេះលោកក៏បានបោះបង់ចោលការសិក្សានៅសាលារដ្ឋហើយក្តីបំណងរបស់លោកដែលចង់ក្លាយជាគ្រូពេទ្យនោះក៏បានបំភ្លេចចោលនៅពេលនោះផងដែរគឺលោកងាកមកចាប់ជំនាញខាងសិល្បៈនេះយ៉ាងពេញទំហឹងតែម្ដងកាលនោះ
ក្រុមតន្ត្រីវត្ថុជាតិមានលោកជាសាបអកេសឬជាមេភ្លេងនិងក៏ជាតន្ត្រីករអាកដអង្គមួយរូបផងដែររីឯសមាជិកតន្ត្រីករផ្សេងផ្សេងទៀតនៃវង់ភ្លេងនេះរួមមានដូចជាលោកអ៊ុំសុផានអរិយហើយយើជាអ្នកវាយស្គរលោកនូញ៉ង ផ្លុំត្រំប៉ែតលោកអែមវ៉ាន់ថុនផ្លុំសាក់សូហ្វូននិងលោកសាទសំអោកជាដើមលេងកងត្របាសរីឯអ្នកចម្រៀងដែលចូលមុនចូលក្រោយជាបន្តបន្ទាប់នៃវង់ភ្លេងនេះរួមមានលោកអ៊ឹមសុងសើមលោកជិនសខនអ្នកស្រីហ៊ុយមាសអ្នកស្រីរស់ស្រីសុធាអ្នកស្រីព្រំយធោអ្នកស្រីសុតសុខាលោកពេជ្រសមឿននិងលោកអិនយេងចដាមឡាក់នៅអំឡុងទសវត្សរ៍ទី60នៃសម័យសង្គមរាស្ត្រនិយមគឺជាយុគសម័យរីកចម្រើននៃសិល្បៈខ្មែរពិសេសគឺភាពយន្តនិងតន្ត្រីប្រជាពលរដ្ឋទូទៅរស់នៅដោយភាពកក់ក្ដៅចំណែកក្រុមសិល្បករសិល្បការនីកវីនិពន្ធអ្នកច្រៀងអាយ៉ៃលខោនម្សាក់អ្នកច្រៀងចាប៉ីតារាភាពយន្តនិងផលិតករភាពយន្តជាដើមបានប្រកបមុខរបរទៅតាមជំនាញរបស់ខ្លួនយ៉ាងសប្បាយរីករាយនិយាយពីលោកហេងហូវេងកាលនោះលោកបានកសាងស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងនិងសម្រួលតន្ត្រីបានជាច្រើនបទបទចម្រៀងដំបូងដែលលោកបាននិពន្ធបទភ្លេងមានចំណោះជើងថាសំណោកភ្នំតាម៉ៅឯទំនុកច្រៀងជាការនិពន្ធរបស់ឪពុកមាលោកម្នាក់ហើយបទនេះលោកបានប្រគល់ឲ្យលោកសសុខុមនិងអ្នកស្រីប៉ែនរ៉នជាអ្នកបកស្រាយហើយនៅសេសសល់រហូតមកដល់សព្វថ្ងៃបាទដូច្នេះក្នុងឱកាសនេះខ្ញុំសូមលើកបទសំណោកភ្នំតាម៉ៅដែលជាសំនៀងរបស់លោកសសុខុមនិងអ្នកស្រីប៉ែនរ៉ននោះមកចាក់ជូនលោកអ្នកស្ដាប់បន្តិចសិនyou
្រាយើងមើលចាំបាទៀងឡាយបាទលោកអ្នកស្ដាប់ជាទីរាប់អានហើយឥឡូវនេះខ្ញុំបាទស៊ីនតារាសូមដកឃ្លាបន្តិចដើម្បីប្រកាសជូនដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់សិល្បៈជំនាន់ដើមហើយចង់ឧបត្ថម្ភកម្មវិធីខ្ញុំបាទដើម្បីឲ្យកម្មវិធីខ្ញុំបាទនេះមាននិរន្តរភាពវែងឆ្ងាយឬមានអាយុកាលវែងឆ្ងាយក្នុងការស្រាវជ្រាវប្រវត្តិសិល្បករអ្នកនិពន្ធតន្ត្រីករតារាភាពយន្តនិងរៀបច្បងយើងផ្សេងផ្សេងទៀតជំនាន់ដើមគឺលោកអ្នកអាចឧបត្ថម្ភកាន់កម្មវិធីខ្ញុំបាទបានតាមរយៈអ្វីដែលខ្ញុំបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ឬកញ្ចក់កាមេរ៉ានេះហើយចំពោះថវិកាដែលបានមកពីការឧបត្ថម្ភរបស់បងប្អូនអ្នកសប្បុរសជនទាំងអស់នេះខ្ញុំបាទនឹងយកទៅចំណាយក្នុងការស្រាវជ្រាវសិល្បករកវីនិពន្ធតន្ត្រីករតារាភាពយន្តផលិតករភាពយន្តជើងចាស់របស់យើងមកសរសេរជាសៀវភៅនិងអត្ថាធិប្បាយជូនបងប្អូនបានស្ដាប់តាមរយៈកម្មវិធីក្នុង YouTube ដែលខ្ញុំបានបង្កើតឡើងហើយកំពុងតែផ្សាយជូនបងប្អូនទាំងអស់គ្នាទស្សនាជារៀងរាល់ថ្ងៃនេះហើយជាមួយគ្នានេះបើសិនជាបានថវិកាច្រើនខ្ញុំបាទនឹងបែងចែកមួយចំណែកទៅដល់សិល្បករសិល្បករនីកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងមួយចំនួនដែលអស់លោកនៅមានជីវិតហើយកំពុងតែស្ថិតនៅក្នុងវ័យចាស់ជរាចឹងសង្ឃឹមនឹងសប្បុរសជនទាំងអស់នឹងជួយឧបត្ថម្ភកម្មវិធីខ្ញុំបាទឲ្យបានដំណើរការយូរអង្វែងតទៅមុខទៀតនិងក៏ដូចជាជួយទៅដល់សិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងរៀបច្បងយើងផ្សេងផ្សេងទៀតផងដែរបាទខ្ញុំបាទស៊ីនតារាសូមអរគុណទុកជាមុនបាទហើយឥឡូវនេះយើងងាកមកបន្តប្រវត្តិកវីនិពន្ធតន្ត្រីករនិងអ្នកចម្រៀងយើងជាបន្តទៀតបន្តមកលោកបានធ្វើបទចម្រៀងជាច្រើនទៀតជាមួយកវីនិពន្ធនៅជំនាន់នោះដោយកវីទាំងឡាយជាអ្នកនិពន្ធបទភ្លេងនិងទំនុកច្រៀងរីឯរូបលោកជាអ្នកសម្រួលតន្ត្រីឬដឹកនាំភ្លេងប្រគំចំណែកបទខ្លះគេជាអ្នកនិពន្ធទំនុកច្រៀងហើយលោកជាអ្នកនិពន្ធបទភ្លេងផងនិងដឹកនាំភ្លេងប្រគំផងជាក់ស្ដែងដូចជាបទបាភ្នំរឿងថ្មីដែលច្រៀងដោយលោកអិនយេងនោះគឺលោកម៉ាក់ថោងចិត្តជាអ្នកនិពន្ធទំនុកច្រៀងហើយលោកសាទសំអោកជាអ្នកនិពន្ធបទភ្លេងចំណែករូបលោកជាអ្នកសម្រួលតន្ត្រីបាទហើយនេះគឺជាខ្លឹមសារនៃបទបាភ្នំរឿងថ្មីដែលជាសំនៀងរបស់លោកអិនយេងហើយគឺជាបទល្បីទី1របស់លោកអិនយេងកាលពីទសវត្សរ៍ទី60នោះនៅណោះចំការសំរោងដែលជាសំនៀងរបស់អ្នកស្រីហ៊ុយមាសហើយបទនេះគឺជាស្នាដៃនិពន្ធបទភ្លេងនឹងទំនុកច្រៀងដោយអ្នកស្រីហ៊ុយមាសផ្ទាល់ឯរូបលោកជាអ្នកសម្រួលតន្ត្រីនិងថតនៅអំឡុងឆ្នាំ1968
ំភ្នំខ្ពស់បាំងខាយកដៃញាស្ទាបព្រំត្រង់យកត្រង់ស្មាខំជាបាល់បាល់ក៏ថាមិនជាបបបាយកុំជាទ្រពសាងផលពីស្នាទេសភាពញញឹមសង្ឃឹមគ្រប់គ្នាសំពើស្មៃហើយត្រាដល់ត្រូវអូនងាយក្នុងអើយបងគេងលួងដៃមួយអូនតាំងឈ្មោះអ្នកលើខ្នាយចំកាងសម្រាប់ថ្ងៃកូនភ្នំហើយអូនញ៉ាចំឡាយបងអើយនឹកណាស
បន្តមកទៀតមានបទផ្ញើកងចងដៃដែលជាសំនៀងរបស់លោកសុះម៉ាត់ហើយបទនេះអ្នកនិពន្ធទំនុកច្រៀងគឺជាស្មៀនម្នាក់នៅម្ដុំចំការមូននៅសម័យនោះនឹងដែលជាម្ចាស់រឿងផ្ទាល់រីឯបទភ្លេងនិពន្ធឲ្យលោកសុះម៉ាត់ចំណាយរូបលោកជាអ្នកសម្រួលតន្ត្រីជាស្មៀនខំរកឲ្យបានផ្ញើជូនស្រីថ្លៃបើអូនយល់ថាកូនជាដួងចិត្តណែនតំណាងពីងពិនជាកងនិស័យជាញញើសាច់បងប្រឹងរាល់ថ្ងៃទាំងហើយអាល័យដល់រូបបងផងមុនដាំតុននឹងគួដឹងគួចាំមិនបានមួយឆ្នាំអូនប្រែបែកខ្នងបើកងវាចាប្រាប់ថាមានម្ចាស់អើយម្លេះអូនកាត់ងំខ្មាស់ដូចនាងកងរៃតែផ្ទុយទៅវិញអូនមានគូថ្មីមុនដាMm-hmm.
បើកងវាចាប្រាប់ថាមានម្ចាស់ម្លេះអូនកាត់ខ្មាំងដូចនាងកងរៃតែផ្ទុយទៅវិញអូនមានថ្មីបណ្ដាធ្វើឲ្យឲ្យបងខួតនេះបន្តមកទៀតមានបទបុប្ផាក្បាលជ្រួយច្រៀងដោយលោកអិនយេងហើយបទនេះគឺជាស្នាដៃនិពន្ធទំនុកច្រៀងរបស់កវីសេកមាសម៉ាឡាពីឯបទភ្លេងនិពន្ធដោយលោកស៊ីនស៊ីសមុទ្រហើយលោកគឺជាអ្នកសម្រួលតន្ត្រីផងដែរ
្រៅពីនេះនៅមានចម្រៀងពីរោះពីរោះរាប់រយបទទៀតដែលលោកបានធ្វើជាមួយកវីនិពន្ធនិងតន្ត្រីករនៅជំនាន់នោះលុះចូលមកដល់របបថ្មីក្រោយការធ្វើរដ្ឋប្រហាររបស់ក្រមលោកសេនាប្រមុខលន់ណុលនៅថ្ងៃទី18ខែមីនាឆ្នាំ1970អ្វីៗក៏ត្រូវប្រែប្រួលអស់ការថតចម្រៀងត្រូវផ្អាកមួយរយៈធំចំណែកកវីនិពន្ធតន្ត្រីករនិងមនុស្សប្រុសពេញកម្លាំងនានាត្រូវគេកេណ្ឌឲ្យចូលបម្រើកងទ័ពទាំងអស់ចំណែកលោកក៏បានចូលបម្រើកងទ័ពនឹងគេផងដែរពីនោះលោកមានគ្នា3នាក់គឺរូបលោកលោកម៉ាឡៅពីនិងលោកស៊ីនស៊ីសមុទ្របានចូលហាត់ក្បួនទាហានជាមួយគ្នាជាច្រើនខែហើយក្រោយមកក៏ត្រូវបានគេបញ្ជូនទៅច្បាំងមួយរយៈនៅសមរភូមិតាំងគូក្នុងខេត្តកំពង់ធំទៀតផងប៉ុន្តែក្រោយមកក៏ត្រូវបានសមាគមភាពយន្តនៅសម័យនោះបានសរសេរលិខិតស្នើទៅរដ្ឋាភិបាលដើម្បីសម្ដោះពួកលោកពីសមរភូមិឲ្យមកបម្រើសិល្បៈវិញព្រោះខ្លាចពួកលោកស្លាប់នៅក្នុងសមរភូមិដោយសាររឿងនេះទើបពួកលោកក៏បានវិលមកភ្នំពេញវិញហើយចូលធ្វើការនៅក្នុងសិល្បៈតន្ត្រីជាថ្មីប៉ុន្តែពេលនោះពួកលោកក៏ដូចជាកវីនិងតន្ត្រីករផ្សេងៗទៀតត្រូវរត់អំណាចដាក់បទបញ្ជីឲ្យនិពន្ធនិងថតបទថ្មីៗទាំងអស់តែនិពន្ធនឹងច្រៀងតែបទណាដែលមានខ្លឹមសារលើកទឹកចិត្តកងទ័ពនិងជំរុញទឹកចិត្តយុវជនយុវតីឲ្យចូលបម្រើកងទ័ពឬភាសាសាមញ្ញគេហៅថាចម្រៀងស្នេហាជាតិនោះទើបពេលនោះទាំងលោកទាំងកវីនិពន្ធនិងសិល្បករអ្នកចម្រៀងឯទៀតឯទៀតនាំគ្នាសម្រុកនិពន្ធនឹងថតបទចម្រៀងដែលមានលក្ខណៈស្នេហាជាតិទាំងនេះជាច្រើនរាប់រយបទដូច្នេះហើយទើបយើងឃើញថានៅដើមសម័យសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់ណុលនាទសវត្សរ៍ទី70នោះមានចម្រៀងស្នេហាជាតិជាច្រើនត្រូវបានគេថតផ្សាយជាបន្តបន្ទាប់ដូចជាបទស្អែកលាម៉ែចូលធ្វើទាហានលាពើទៅច្បាំងថ្ងៃ12កក្កដាអូអាការាសម្រែកឈាមខ្មែរពលទូអភ័ព្វខ្ញុំពិការស្ម័គ្រចូលកំងដូទៅច្បាំងចោះម្ចាស់ចិត្តសងឈាមជួបបងវត្តចម្ពោះក្អែកវាចាស់យុទ្ធជនភូមិកគីធំដងស្ទឹងអរញ្ញមលិះលាច្បាមូនអក្រាលោហិតនិងបាត់គំនុំជាង20ឆ្នាំជាដើមឡាក់ចំនួនជាងមិញវាទិញវាចាប់គឺនៅដើមនៃសម័យលន់ណុលឬសម័យសាធារណរដ្ឋខ្មែរនោះភាកច្រើនគឺគេនិពន្ធនឹងថតបាត់ចម្រៀងដែលមានលក្ខណៈផ្សារភ្ជាប់ទៅនឹងទាហានព្រមទាំងការច្បាំងនៅសមរភូមិទាំងនេះលុះរហូតតតែមកដល់ចុងឆ្នាំ1971និងចូលឆ្នាំ1972ទើបសភាពការស្រុកទីបានធូរស្រាលមកវិញហើយការថតចម្រៀងបែបអាជីវកម្មគឺចម្រៀងបែបមនោសញ្ចេតនាស្នេហាប្រុសនិងស្រីបានចាប់ផ្ដើមដំណើរការថតថាសនិងកាសែតជាធម្មតាឡើងវិញហើយសិល្បករសិល្បករនីរួមទាំងកវីនិពន្ធនិងតន្ត្រីករនានាក៏អាចរកចំណូលបានជាប្រក្រតីពីផ្នែកឯកជនទាំងនោះផងដែរក្រោយពេលចម្រៀងថតថាសបែបអាជីវកម្មបានដំណើរការឡើងវិញលោកហេងហ៊ូវិញបានរួមគ្នានិពន្ធនិងថតថាសបានជាច្រើនរាប់រយបទទៀតដែលក្នុងនោះរួមមានដូចជាបទសម្បូរមាសកន្លងមាសបើស្រីឆ្លោះកុកមរណភាពសង្សារខ្ញុំកូនស្រីយើងអាយុ5ឆ្នាំហើយបណ្ដាំឃ្លាំងមឿងព្រមទាំងចម្រៀងជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់សង្ខេបមកវិញនៅពេលនោះលោកហេងហូវេងបានរួមគ្នាជាមួយកវីនិពន្ធផ្សេងៗបានកសាងស្នាដៃក្នុងសិល្បៈតន្ត្រីយ៉ាងផុសផុលរហូតដល់ថ្ងៃដែលប្រទេសជាតិធ្លាក់ចូលទៅក្នុងរបបប៉ុលពតតែម្ដងនៅថ្ងៃទី17ខែមេសាឆ្នាំ1975នៅពេលពួកខ្មែរក្រហមចូលកាន់កាប់អំណាចនោះលោកហេងហូវេងនិងក្រុមគ្រួសារព្រមទាំងឪពុកម្ដាយត្រូវបានគេជម្លៀសទៅកាន់ស្រុកកំណើតឯស្រុកបាទីខេត្តតាកែវលុះកន្លះខែក្រោយមកគ្រួសាររបស់លោកក៏បាននាំគ្នាមកកាន់ព្រៃអំបិលក្នុងស្រុកស្អាងខេត្តកណ្ដាលវិញហើយបានប្រហែលមួយឆ្នាំក្រោយមកទៀតគឺក្នុងឆ្នាំ1976គេក៏បានជម្លៀសបន្តទៅកាន់ខេត្តបាត់ដំបងទៀតហើយលោកនិងក្រុមគ្រួសារបានជាប់នៅខេត្តបាត់ដំបងនោះព
េញមួយរបបនោះតែម្ដងនិយាយពីការឈឺចាប់ស៊ីអត់ស៊ីឃ្លាននិងការធ្វើទារុណកម្មបង្ខំឲ្យធ្វើការដោយសត្វធាតុនោះយើងមិនបាច់រៀបរាប់ទីក្នុងសម័យនោះគឺគ្មាននរណាអាចជៀសរួចបានឡើយប៉ុន្តែជាសំណាងល្អឬហៅថាអាយុថ្លៃលោកបានរស់រួចជីវិតមកវិញពីច្រកមច្ចរាជនោះទាំងប្រផិតប្រផើយក្រោយការដួលរលំនៃរបបប្រល័យពូជសាសន៍ប៉ុលពតលោកហេងហូវេនៅសល់តែប្អូនប្រុសទី4ម្នាក់គត់ក្រៅពីនេះប្អូនរបស់លោក4នាក់ទៀតរាប់ទាំងឪពុកម្ដាយរបស់លោកផងបានស្លាប់នៅក្នុងរបបវាលពិឃាតនោះទាំងអស់ចេញពីរបបប៉ុលពតនោះមកវិញនាឆ្នាំ1979លោកបានចូលបម្រើការងារជាអ្នកទទួលបន្ទុកគ្រប់គ្រងផ្នែកសិល្បៈប្រចាំខេត្តបាត់ដំបងហើយក៏ជាពេលដែលលោកចាប់ផ្ដើមប្រឡូកក្នុងសិល្បៈតន្ត្រីជាថ្មីផងដែរដោយបានទទួលបន្ទុកជាអ្នកគ្រប់គ្រងផ្នែកសិល្បៈប្រចាំខេត្តបាត់ដំបងនោះលោកបានដឹកនាំក្រុមសិល្បៈចេញទៅប្រគំតន្ត្រីជាហូហែទាំងនៅក្នុងខេត្តបាត់ដំបងនិងខេត្តផ្សេងៗទៀតទៅតាមការជួលរបស់អតិថិជនចំពោះបទចម្រៀងដែលលោកបាននិពន្ធដំបូងគេនៅឆ្នាំ1979នោះមានចំណងជើងថាក្រវ៉ាន់សៀមរាបដល់កាលនោះលោកបានប្រគល់បទនេះជូនលោកហួរឡាវីនិងភរិយារបស់លោកគឺអ្នកស្រីសុកសវងជាអ្នកច្រៀងបទនេះលោកបាននិពន្ធរួមគ្នាជាមួយលោកខ្ចៅពេជ្រគឺខណៈដែលលោកបានដឹកនាំក្រុមសិល្បៈធ្វើដំណើរតាមទូកទៅប្រគំតន្ត្រីនៅខេត្តសៀមរាបកាលពីជំនាន់នោះលោកចូលមកដល់ឆ្នាំ1980លោកក៏បានចាក់ចេញពីខេត្តបាត់ដំបងមកធ្វើការនៅភ្នំពេញវិញដោយពេលនោះលោកទទួលបន្ទុកគ្រប់គ្រងក្រុមតន្ត្រីនៅក្នុងក្រសួងសុខាភិបាលក្រោមការជំរុញពីលោកនូបេងដែលជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅជំនាន់នោះលោកធ្វើការនៅក្រសួងសុខាភិបាលបានមួយរយៈក្រោយមកលោកកៅចន្ទាដែលជាចៅហ្វាយក្រុងភ្នំពេញកាលពីជំនាន់នោះបានយកលោកទៅធ្វើការជាមួយម្ដងដោយមានតួនាទីជាអ្នកគ្រប់គ្រងក្រុមតន្ត្រីនៃសាលាក្រុងភ្នំពេញនិយាយពីគ្រួសារវិញនៅឆ្នាំ1980នោះលោកក៏បានយកនារីម្នាក់ទៀតឈ្មោះជួនត្រដែតមកធ្វើជាភរិយាទី2ហើយលោកនឹងភរិយាទី2នេះក៏បានបង្កើតកូនស្រី2នាក់ទៀតនិយាយពីសិល្បៈវិញចាប់ពីឆ្នាំ1980មកក្នុងឋានៈជាអ្នកដឹកនាំក្រុមតន្ត្រីនៅសាលាក្រុងភ្នំពេញលោកបានយកជំនាញរបស់ខ្លួនទៅបម្រើសិល្បៈតន្ត្រីយ៉ាងសកម្មលោកមកដល់ដើមទសវត្សរ៍ទី90លោកក៏បានប្រមូលតន្ត្រីករជើងចាស់បានមួយចំនួនហើយបង្កើតនៅក្រុមតន្ត្រីមួយទៀតឈ្មោះភ្នំពេញប្លូហើយដល់ក្រោយមកក្រុមតន្ត្រីភ្នំពេញប្លូនេះត្រូវបានគេជួលឲ្យទៅប្រគំផ្ដាច់មុខជាប្រចាំនៅសណ្ឋាគារកម្ពុជាណាលោកមកដល់ឆ្នាំ1995ខណៈដែលលោកទៅលេងកូនទី1ដែលរស់នៅឯសហរដ្ឋអាមេរិកលោកក៏ត្រូវបានកូនធានាសុំសិទ្ធិឲ្យរស់នៅសហរដ្ឋអាមេរិករហូតទៅហើយលោករស់នៅរហូតដល់ថ្ងៃដែលលោកទទួលមរណភាពនៅថ្ងៃអង្គារទី19ខែមិថុនាឆ្នាំ2012ដោយវ័យចាស់ជរាក្នុងជំន ਮੀ អាយុ72ឆ្នាំបាទនេះជាប្រវត្តិដ៏ជក់ចិត្តមួយទៀតរបស់តន្ត្រីករជើងចាស់របស់យើងគឺលោកហេងហូវិញបារាយចុងក្រោយនេះមុននឹងគ្រប់លាខ្ញុំបាទសូមផ្ញើចម្រៀងដល់ពិរោះមួយបទជូនលោកអ្នកទុកជាចំណងដៃបទនេះមានចំណងជើងថាទៅច្បាំងចោះម្ចាស់ចិត្តបាទនៅថ្ងៃស្អែកខ្ញុំបាទសេងតារានឹងនាំយកប្រវត្តិសិល្បករជើងចាស់យើងមួយរូបទៀតមកជម្រាបជូនសូមអរគុណបងដាញ់ខ្មាំងចង្រៃ
ោះស្រីត្រូវឈឺចាប់បើនៅស្ងៀមលាក់ខ្លួនគួនចាំទៅស្លាប់ឈ្មោះអភ័ព្វជាតិរាប់ថាជាមនុស្សខ្លាអើយបានលោកអ្នកស្ដាប់ជាទីរាប់អាន
ហើយឥឡូវនេះខ្ញុំបាទស៊ីនតារាសូមប្រកាសជូនដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់សិល្បៈជំនាន់ដើមហើយចង់ឧបត្ថម្ភកម្មវិធីខ្ញុំបាទដើម្បីឲ្យកម្មវិធីខ្ញុំបាទនេះមាននិរន្តរភាពវែងឆ្ងាយឬមានអាយុកាលវែងឆ្ងាយក្នុងការស្រាវជ្រាវប្រវត្តិសិល្បករអ្នកនិពន្ធតន្ត្រីករតារាភាពយន្តនិងរៀបច្បងយើងផ្សេងផ្សេងទៀតជំនាន់ដើមគឺលោកអ្នកអាចឧបត្ថម្ភមកកាន់កម្មវិធីខ្ញុំបាទបានតាមរយៈអ្វីដែលខ្ញុំបាទបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ឬកញ្ចក់កាមេរ៉ានេះហើយចំពោះថវិកាដែលបានមកពីការឧបត្ថម្ភរបស់បងប្អូនអ្នកសប្បុរសជនទាំងអស់នេះខ្ញុំបាទនឹងយកទៅចំណាយក្នុងការស្រាវជ្រាវសិល្បករកវីនិពន្ធតន្ត្រីករតារាភាពយន្តផលិតករភាពយន្តជើងចាស់របស់យើងមកសរសេរជាសៀវភៅនិងអត្ថាធិប្បាយជូនបងប្អូនបានស្ដាប់តាមរយៈកម្មវិធីក្នុង YouTube ដែលខ្ញុំបានបង្កើតឡើងហើយកំពុងតែផ្សាយជូនបងប្អូនទាំងអស់គ្នាទស្សនាជារៀងរាល់ថ្ងៃនេះហើយជាមួយគ្នានេះបើសិនជាបានថវិកាច្រើនខ្ញុំបាទនឹងបែងចែកមួយចំណែកទៅដល់សិល្បករសិល្បករនីកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងមួយចំនួនដែលអស់លោកនៅមានជីវិតហើយកំពុងតែស្ថិតនៅក្នុងវ័យចាស់ជរាអូនលោកគូណាមីងនិងសប្បុរសជនទាំងអស់នឹងជួយឧបត្ថម្ភកម្មវិធីខ្ញុំបាទឲ្យបានដំណើរការយូរអង្វែងតទៅមុខទៀតនិងក៏ដូចជាជួយទៅដល់សិល្បករអ្នកចម្រៀងកវីនិពន្ធតន្ត្រីករនិងរៀបច្បងយើងផ្សេងផ្សេងទៀតផងដែរបាទខ្ញុំបាទស៊ីនតារាសូមអរគុណទុកជាមុន